តខ្ញុំវាស្នាអ្នកតាមផ្ដំទីចាននឹងឲ្យពីធម្មជាតិខ្លាចជាបែបនេះមានមិត្តភ័ក្ដិបែរមានចិត្តស្នេហាលួយស្រឡាញ់គេតាមខាងគេមិនដឹងឡើយមានកាប់និន្នាកើតឡើងតែក្នុងក្តីស្រមៃអារម្មណ៍រំភើបទៅក្រៃហើយឡើងឋានសួគ៌ស្រីតែនេះស្អីគឺជាប្រងស្រលាញ់ញៀនលាងបងអង្គគ្មានសល់វៃផ្ដល់អោកៅបានទេអោខ្ញុំបានដោយក្ដីស្រមៃសុំមាននឹងណាដឹងដៃខ្ញុំទៅ